คครับจิ๊บซูพวกแม่ผมจิตติกรุบสวัสดิ์คุณจิตทําไมมากันชาแนลของพี่บาดบานจังไงนี่คือយើងធ្វើวิดีโอថ្មី1ពីการ unboxing ចក្រានអាំងសាច់ដែលទើបតែទិញមកโอเคហើយអញ្ចឹងចាប់ពីថ្ងៃនេះតខ្ញុំព្យាយាមធ្វើវីដេអូឲ្យបានច្រើនកុំឲ្យស្ងាត់ឆាណែលតោះโอเคអញ្ចឹងយើងទៅមើលការ unboxing ចក្រានអាំងសាច់យើងបងប្អូនថាតើមានរូបរាងយ៉ាងម៉េចហើយងាយស្រួលយ៉ាងម៉េចហើយបន្ទាប់ពី unboxing ហើយខ្ញុំនឹងធ្វើការអាំងសាច់សាកល្បងមើលថាតើការអាំងសាច់ទៅវាមិនដែរโอเคហើយសម្រាប់បងប្អូនដែលចូលមកថ្មីកុំភ្លេចចុច Subscribe នៅ Channel របស់ខ្ញុំបានអ្នកមួយផងហើយដាក់រូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីអំពី Channel របស់ខ្ញុំបាទโอเคតោះឥឡូវយើងទៅមើលការអាំងសាច់របស់គ្នា Let's go បាទโอเคឥឡូវនេះគឺជាចក្រានដែលយើងទៅកម្មងមកអញ្ចឹងយើងកម្មងមកមានចក្រាននឹងមួយហើយនឹងម៉ាស៊ីន Glock ផ្លែឈើក៏ដូចជាម៉ាស៊ីន Glock កិនសាច់កិនអីអញ្ចឹងអញ្ចឹងឥឡូវយើងធ្វើការ Unboxing ចក្រានអាំងសាច់មួយដែលមានរូបដូចខាងក្នុងនេះโอเคអញ្ចឹងជាផលិតផលរបស់ថៃនេះហើយវាដាក់ electric table BBQ grill អូខេសម្រាប់ខាងសាច់ BBQ អូខេតោះឥឡូវយើងទៅមើលតអស់គ្នាទៅមើលរូបភាពខាងក្នុងវាមានអីខ្លះអូខេអញ្ចឹងនេះជាទីកាហើយមកអូខេតោះអញ្ចឹងយើងទៅកាបើកវាអូខេអញ្ចឹងធ្វើការទាញវាចេញមកមានដែកតែ CK មួយនេះអូខេទុកវាមួយសិនតោះមកទៀតយើងទាញវាចេញមកហ្មងអូខេវាអត់មានអីច្រើនទេឆ្កានបាទចឹងនៅក្នុងប្រអប់គឺអស់ហើយបាទឥឡូវនេះតាតែអញ្ចឹងមានអីខ្លះបាទនេះគឺជាដែកជាទីសម្រាប់ដាក់សាច់ហ៎អូខេទុកវាមួយទៀតសិនហើយយើងទៅមើលខាងក្នុងទៀតអូខេអស្ចារ្យសូមយកជើងសកត់មួយសិនចឹងអូខេចឹងបានហើយនេះនេះជាជាក្រានមកហើយនេះខ្សែភ្លើងខ្សែភ្លើងទៀតយើងស្រាយទៅដោតវាហ្វ្រីទៀតយើងអាចសាច់អង្សាច់សាទាំងអស់គ្នាអូខេចឹងចាំមើលថាវាអាំងទៅមិនដែរថ្មីចឹងអូខេបាទយើងធ្វើការស្រាយខ្សែទៅសិនចឹងអានេះយើងអាចបន្លាយបានតែវៃហ្នឹងឯងខ្លាំងដែរអូខេចឹងយើងធ្វើការហ្វ្រីដើម្បីដោតនេះមានដូចក្បាល250វ៉ាត់នេះ250វ៉ុលអូខេប្រហែល ampere 16 ampere 250 volt អូខេហើយនេះចឹងកន្លែងនេះគឺជាកុងតាក់សម្រាប់យើងបើកហើយនឹងយើងតឡើងបថយនេះនេះម៉ាក់ស៊ីម៉ូមវានឹងបថយយើងអាចបថយអាចតឡើងអីតាមនឹងអូខេនេះមួយគៀកមកអូខេម៉ាក់ស៊ីម៉ូមមកខាងនេះមិនឲ្យក្តៅខ្លាំងទៅទៅលើយើងមកជុំទៅអានេះបថយបាត់ទៅវិញអូខេចឹងកន្លែងនេះគឺជា resistance របស់វា resistance នៅពេលដែលភ្លើងយើងបើកភ្លើងទៅវានឹងពីសនីវានឹងបញ្ជូនតាមរយៈនេះទៅទៅ resistance នេះវាធ្វើឲ្យក្តៅបាទអញ្ចឹងពេលចរន្តភ្លើងរត់ចូលទៅ resistance វានឹងធ្វើឲ្យក្តៅទៅក្រហមអានឹងក្រហមទៅគឺយើងអាចអាំងសាច់បានហើយពេល resistance ក្តៅក្រហមទៅយើងអាចអាំងសាច់បានអញ្ចឹងហើយអានេះគឺជាសន្ទះសន្ទះសម្រាប់អាំងសាច់ពេលយកដាក់ហ្នឹងទេគឺអាំងអត់ការទេហើយនេះជាអានេះអីគេចឹងនេះមើលអានេះដែកនេះសម្រាប់ដាក់ឡើងណាណាយើងស្រាយចឹងចឹងអូខេជាស្រាយតោះអានេះជាដែកសន្ទះគេដាក់ឡើងណាមើលមានកាយឡាននេះមើលអូនេះចឹងវាមានសម្រាប់ជើងវា4នេះ4ហ្នឹងចឹងជាឃើញហើយជាឃើញកន្លែងដាក់អីគេចឹងគឺវាមានកន្លែងដាក់របស់វាមិនមែនចេះតែដាក់ទេអូខេចឹងយើងសើវាចូលសិនតើខ្ញុំបង្ហាញឲ្យមើលតោះអូខេចឹងនេះចឹងចូលឲ្យតោះអូខេទុកមួយសិនអូខេអូអានេះបាំងភ្លើងអូខេអូអែមតែម្ដងចឹងយើងដាក់ឲ្យគឺបើសិនជាមានខ្យល់មានអីមកអានេះមែនយើងមកត្រូវការនេះផងអូខេច្រឡំអញ្ចឹងអានេះគឺជាសន្ទះនេះនេះអូខេអញ្ចឹងអានេះជាសន្ទះសម្រាប់ដាក់អាដែកនេះអញ្ចឹងដែកនេះដាក់ដើម្បីអីបាទអូខេអញ្ចឹងដែកនេះដាក់ដើម្បីអីជាមួយទៅទៀតទៅយើងដឹងហើយបាទអញ្ចឹងការតឡើងមកយើងរួចរាល់ហើយអញ្ចឹងពេលនេះយើងអាំងសាច់ឡើងនេះពេលយើងអាំងសាច់ឡើងនេះនៅពេលដែលសាច់យើងឆ្អិនយើងអាចយកមកដាក់លើនេះតែបាយអាវិសរខ្លាញ់សិនក៏បានដែរអូខេនេះ
ចឹងអាទៅលើនេះគឺជាកន្លែងសម្រាប់យើងដាក់សាច់នៅពេលដែលយើងអាំងសាច់ច្រើនទៅវាឆ្អិនខ្លាំងទៅយើងដាក់លើនេះសិនមកមុនយើងដាក់ចានយើងដាក់លើនេះសិនទៅយើងដួសសាច់ដាក់អាំងបន្តទៀតមកអាំងច្រើនមកយើងដួសដាក់លើនេះហើយបន្តមកទៀតយើងចាប់ពីនឹងដាក់ចានទៅអូខេចឹងទីទៀតយើងទៅមើលការសាក់ដបងអាំងសាច់ចាក់ស្ដែងបងប្អូនអូខេ let's goបាទអូខេហើយយើងបានកន្លែងចក្រានរួចហើយអញ្ចឹងយើងធ្វើការចាក់ដំបងកាំងតែម្ដងទៅអូខេ Let's go បាទគ្នានេះគឺកន្លែងហើយអញ្ចឹងយើងដល់ភ្លើងយើងសាក់ដំបងកាំងអូខេអង្គអង្គនេះបាទតោះអូខេអញ្ចឹងឥឡូវគឺយើងសាក់ដបងអាំងផ្ទាល់តែម្ដងចាញ់រងចាំឲ្យចរន្តភ្លើងវាបញ្ជូនដល់រេស៊ីស្តង់ឲ្យក្តៅក្រហមសិនមកយើងអាចធ្វើការអាំងសាច់បានអូខេចាញ់រងចាំបន្តិចសិនអូខេចាំចាំបន្តិចសិនយើងធ្វើការដាក់អាំងសាច់ទៅអូខេឥឡូវវាពោលឡាយកម្ដៅតិចហើយអូខេតោះឥឡូវយើងរងចាំបងប្អូនជម្រាបយកពេលម៉ានទីថាវានឹងអាចអាំងសាច់បានអូខេតោះបាទពេលនេះគឺរេស៊ីស្តង់វាចាប់ផ្ដើមក្រហមហើយអញ្ចឹងទីទៀតយើងអាំងសាច់បានហើយបាទឥឡូវចាប់ផ្ដើមក្រហមហើយចឹងយើងឲ្យវាក្រហមឲ្យខ្លាំងតិចទៅដើម្បីកម្ដៅវាឲ្យយើងអាចអាំងសាច់ទៅវារលូនឆាប់ឆ្អិនអូខេចឹងយើងបើកម៉ាស៊ីម៉ូមសិនដល់ពេលដែលវាក្រហមខ្លាំងហើយចាំយើងបន្ថយវាតិចៗវិញគឺធ្វើការអាំងសាច់បានហើយតោះឥឡូវយើងចាប់ផ្ដើមអាំងហើយសាច់ក្រហមហើយតែយើងបន្ថយវាតិចកុំឲ្យវាខ្លាំងពេកខ្លាចខ្លោចអូខេតែមិនយើងបើកឲ្យវាក្រហមសិនឥឡូវយើងបន្ថយមកពីនេះសិនក៏ទៅនេះបានដែរឥឡូវយើងសាក់ដាក់សាច់ទៅអ្នកគ្នាអូខេខ្ញុំសាក់អាំង2ដុំសិនតែអូខេខ្ញុំយកអាំងតែ2ដុំសាក់មួយសិនទេយកទៅទៀត
ลยยิงช้อนมาดาบดาบัดเตี๊ยบอัดลุ้ยบัดเราเนี่ยยืดเราดักซ้ายสายงามช่างไงมาดูเพื่อนนะจำเพื่อนโอ้ยมีเสียงอะไรสักเฮ้ยงามจะแข่งอังสัตว์บางเยอะคือมีแต่ปัญหาเนี่ยคือจับไว้บ่าโอเคต้องเอาคนร้านสำหรับการจมมาตัวสนานเอาไปเอามือที่เท็จคอมเพล็กซ์ดับสกันในช่วงไหนบางบ้านให้ได้รวมดังในตัวบ้านเอาไปเอาทำไมอย่างคือแรงบางบ้านโอเคจุดนี้เดี๋ยวเอาไปเลยบ๊ายบาย